Helicopter is coming. Oh wow, very strong wind. Almost fly out. We almost fly out because the wind is very strong from this helicopter. It's landing. Woo! Ta-da! Finally, we are here and see the helicopter landing, and the wind is very strong. We almost fly out from this area, but no matter how strong the wind is, we still keep watching the helicopter, and he is the top fan who always wish to see it every day. You see how he's so excited to see the helicopter is landing. Look at his hair. You will see, you will know how the strong wind is. He really obsessed with this helicopter. He pointed at it. He say wow. He say helicopter, helicopter, like non-stop. Oh, can you imagine it? How he loves this helicopter. Thank you for watching this video. Follow for more, please. See you in the next video. Wish you all the best. Bye bye. ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះអូនមកមើលកាតុមរុយដែកទៀតហើយមកដល់នេះគឺស្របពេលដែលកាតុមរុយដែកគេហោះត្រឡប់មកវិញហើយកំពុងតែចោះចតតែម្ដងបើនិយាយពីខ្យល់វិញអើយឡើងចង់ប៉ើងហើយម្នាក់ប៉ុន្តែបើនិយាយពីកូនវិញគេសប្បាយណាស់អើយច្អល់នេះច្អល់នោះសេវ៉ាវនិយាយពាក្យ helicopter ហ្នឹងអត់ដាច់ពីមាត់ទេនិយាយទៅក្តីសុខរបស់គាត់ហើយពេលបានមើលកាតុមរុយដែកហ្នឹងឃើញមើលទៅសកម្មភាពគាត់ទៅដឹងហើយអឺតលើមច្អល់នេះច្អល់នោះនិយាយទៅគាត់ជក់ហ្មងជក់ចិត្តហ្មងជាមួយនឹងកាតុមរុយដែកហ្នឹងហើយបើនិយាយពីព្រលឹមឡើងអីហ្នឹងត្រៀមតែខ្លួនទៅរៀបចំតុបតែងអីឲ្យគេហើយពាក់ស្បែកជើងពាក់អីហើយគឺត្រូវតែនាំគ្នាហ្នឹងចុះទៅខាងក្រោមដើម្បីជូនកូនទៅមើលកាតុមរុយដែកនៅកន្លែងហ្នឹងនិយាយទៅគឺជាកន្លែងដែលត្រូវទៅជាប្រចាំតែម្ដងពីព្រោះកន្លែងហ្នឹងគឺជាក្តីសុខរបស់គាត់និយាយទៅឲ្យតែបានទៅកន្លែងហ្នឹងគឺគេសប្បាយចិត្តហើយមើលសក់គាត់តែមើលប៉ុណ្្នឹងទៅដឹងហើយថាខ្យល់ខ្លាំងប៉ុណ្ណាខ្យល់ខ្លាំងសលេងក៏ថ្លង់អញ្ចឹងហើយអត់ហ៊ានបើកសលេងoriginal ខ្លាំងទេដោយសារតែខ្លាចរំខានពីព្រោះសលេងខ្លាំងមែនតែនហ្មងណាហើយខ្យល់ក៏ខ្លាំងទៀតអញ្ចឹងទៅនិយាយអីស្ដាប់មិនសូវឮទេអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតថាកាតុមរុយដែកនេះគឺជាសេវាកម្មដឹកអ្នកដំណើរដឹកអ្នកទេសចរអីអញ្ចឹងណាគាត់ចង់ទស្សនាពីខាងលើលក្ខណៈថាមើលកោះមើលសមុទ្រមើលទស្សនភាពជុំវិញទីក្រុងផៃហៀនៃប្រទេសញូហ្សេឡង់ហ្នឹងណាហើយបើនិយាយពីតម្លៃសបុតដើម្បីជិះកាតុមរុយដែកនេះដែរគឺក្នុងម្នាក់$270អញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍អាចសាកបានណាហើយវីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេរៀងវែងតិចហើយអរគុណច្រើនសម្រាប់ការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀតណាកុំភ្លេចជួយ follow អូនម្នាក់មួយផងណាហើយជួយ share ផងបាយបាយ